កូនមុខវិជ្ជារៀននៅសាលាទាំងអស់កន្លែងចូលចិត្តមុខវិជ្ជាអីជាងគេ អឺបាទក្នុងចំណោមមុខវិជ្ជាដែលរៀននៅសាលាទាំងអស់ថាចូលចិត្តគណិតវិទ្យាជាងគេ អូគណិតវិទ្យា បាទ Yeah ហេតុអីបានគាត់ឯងចូលចិត្តរៀនគណិតវិទ្យា អឺថាចូលចិត្តរៀនគណិតវិទ្យាព្រោះអីវាអត់ស្មុគស្មាញត្រូវទិញអីដូចមុខវិជ្ជាផ្សេងផ្សេងហើយដល់ពេលរៀនទៅសប្បាយហើយចេះទៀត Okay ចុះកូនយល់ថាអឺមុខវិជ្ជាគណិតវិទ្យានឹងមានសារៈសំខាន់អីខ្លះសម្រាប់កូន ហើយគិតថាមុខវិជ្ជាគណិតវិទ្យាមានសារៈសំខាន់យ៉ាងច្រើនដែរដូចជាអឺវាអាចជួយឲ្យយើងអាចចេះទាំងវិទ្យាសាស្ត្រទាំងគណិតវិទ្យាអាចឲ្យយើងមានឱកាសទៅរៀននៅក្រៅប្រទេសយ៉ាងច្រើនជាងមុន ហើយនឹងអាចចូលរួមកម្មវិធីប្រឡងអន្តរជាតិជាដើម អូចុះពាក់ព័ន្ធទៅនឹងអឺប្រចាំថ្ងៃឬក៏មុខរបរទៅថ្ងៃអនាគតអីមិនដែរគណិតវិទ្យាយើងចេះគណិតវិទ្យាអញ្ចឹងកូន ពេលចេះគណិតវិទ្យាទៅអាចរកការងារធ្វើបានច្រើនដែរដូចតាក់ទងមួយបច្ចេកវិទ្យាឬក៏ធនាគារដែរ Okay ចុះកូនមានគន្លឹះអីដើម្បីចែករំលែកក្នុងការរៀនគណិតវិទ្យាឲ្យបានពូកែកូន ដើម្បីរៀនគណិតវិទ្យាបានពូកែយើងត្រូវហ្វឹកហាត់លំហាត់ឲ្យច្រើនរាល់ថ្ងៃហើយធ្វើវាទៅវិញទៅមកតទៅចេះ វឹកហាត់ឲ្យច្រើន បាទ គន្លឹះតែមួយហ្នឹងទេ បាទ អូចុះលំហាត់ដែលកូនវឹកហាត់ហ្នឹងកូនបានមកពីណា ហាត់ហ្វឹកហាត់រាល់ថ្ងៃបានមកពីការស្រាវជ្រាវ អូក្នុងសៀវភៅកូនរៀនអស់ហើយហ៎ បាទ អញ្ចឹងកូនត្រូវស្រាវជ្រាវបន្ថែម បាទ អូអញ្ចឹងត្រូវវឹករាល់ថ្ងៃហ្មងណា បាទ Okay ចាអរគុណច្រើន។